ទេសនាជនជាទីគោរពក្រុមទីប្រឹក្សាលោកជូបៃដិនក្រុងពិភាក្សាជាមួយក្រុមហ៊ុនផលិតវ៉ាក់សាំងកូវីដ-19ខណៈដែលលោកដូណាល់ត្រាំនៅតែមិនព្រមចុះចាញ់ ក្រុមទីប្រឹក្សាខាងវិទ្យាសាស្ត្ររបស់ប្រធានាធិបតីជាប់ឆ្នោតលោកជូបៃដិននឹងត្រូវជួបពិភាក្សាការងារជាមួយក្រុមហ៊ុនអាមេរិកផលិតវ៉ាក់សាំងកូវីដ-19នៅប៉ុន្មានថ្ងៃខាងមុខនេះខណៈការផ្ទេអំណាចប្រធានាធិបតីនៅតែស្ថិតនៅក្នុងភាពចម្រូងចម្រាសនៅឡើយដោយសារតែលោកប្រធានាធិបតីជិតផុតអាណត្តិដូណាល់ត្រាំមិនព្រមទទួលស្គាល់បរាជ័យរបស់ខ្លួននៅក្នុងការបោះឆ្នោតនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន CNN នៅថ្ង
ជ្រើសរើសឲ្យកាន់តំណែងជានាយសេនាធិការសេតវិមានៅពេលរដ្ឋបាលថ្មីរបស់លោកជុលកាន់តំណែងលោករ៉ុនក្លែនបានគូបញ្ជាក់យ៉ាងខ្លីដូចនេះថាយើងនឹងចាប់ផ្ដើមពីគ្រោះយោបល់នៅក្នុងសប្តាហ៍នេះជាមួយក្រុមហ៊ុនPVSer និងក្រុមហ៊ុនផលិតវ៉ាក់សាំងអាមេរិកដទៃទៀតគូបញ្ជាក់ថាក្រុមហ៊ុនPVSer កាលពីសប្តាហ៍មុនបានប្រកាសថាវ៉ាក់សាំងកូវីដ-19របស់ខ្លួនមានប្រសិទ្ធភាពលើសពី90%ដែលនេះកំពុងផ្ដល់ក្ត